ខ្ញុំបាទសូមលំអរកាយសម្ដែងនៃការគោរពដល់គង់ពោះជូនចំពោះប្រិយមិត្តទូរទស្សន៍ជនទាំងអស់ដែលកំពុងរងចាំតាមដានទស្សនាកម្មវិធីច្បាប់យើងបានវិលមកជួបគ្នាវិញហើយតាមពេលវេលានឹងម៉ោងដដែលហើយនៅក្នុងសប្ដាហ៍នេះយើងបានលើកយកប្រធានបទដែលនិយាយអំពីគ្រោះថ្នាក់ការងារឬហានិភ័យការងារគ្រោះថ្នាក់ការងារឬហានិភ័យការងារយើងចង់ដឹងថាតើប្រធានបទរបស់យើងនៅនិយាយអំពីគ្រោះថ្នាក់ការងារឬក៏ហានិភ័យការងារនេះមានខ្លឹមសារនិងអត្ថន័យជាទូទៅយ៉ាងដូចម្ដេចនៅពេលនេះអ្នកនាងមេធាវីធីមសុភិបដែលនាងគឺជាសមាជិកមេធាវីនៃព្រះរាជាណាចក្រកម្ពុជាហើយក៏ជាមេធាវីមួយរូបនៅក្នុងក្រុមហ៊ុន SVP ផងដែរមកចូលរួមនៅក្នុងកម្មវិធីរបស់យើងសូមជម្រាបសួរបាទអ្នកនាងមេធាវីដ៏ស្រស់ស្អាតបាទអរគុណបងអរគុណបាទថ្ងៃនេះយើងបានវិលមកជួបគ្នាវិញទៀតហើយបែកគ្នាមួយរយៈធំហើយចាបងសុខសប្បាយទេបងសុខនឹងទុកដើរទន្ទឹមគ្នាបាទលាយគ្នាទៅជើអ្នកនាងវិញបាទខ្ញុំដូចគ្នាដែរបងសុខទុកដើរទន្ទឹមគ្នាដែរចាអធិស្ឋានផងហើយអ្នកនាងហ្នឹងជាទូទៅអ្នកខ្លះជាតែមានការយល់ច្រឡំថាជាស្ត្រីដែលមានប្តីហើយបាទប៉ុន្តែចំពោះអ្វីដែលបងប្រើពាក្យនេះទៅគឺបងប្រកាសណាស់ថាទោះបីមានប្តីហើយឬក៏មិនទាន់មានពាក្យថាអ្នកនាងនេះគឺជាការគោរពមួយរបស់បងដល់ខ្ពង់ខ្ពស់ណាស់ចំពោះលោកសៃមេធាវីបាទអ្នកនាងមេធាវីបាទព្រោះថាអ្នកនាងនេះអត់បានកំណត់ថាជាស្ត្រីដែលមានប្តីទេបាទហើយខ្ញុំក៏មិនទាន់បានសួរដែរថាមានក្រុមគ្រួសារហើយឬនៅបាទអញ្ចឹងសូមហៅថាអ្នកនាងអរគុណបាទគ្រោះថ្នាក់ការងារឬហានិភ័យការងារជាប្រធានបទរបស់យើងអញ្ចឹងខ្ញុំសូមតាំងនៅសំណួរជាដំបូងនេះដែលសូមចោទសួរថាតើអ្វីជាគ្រោះថ្នាក់ការងារឬហានិភ័យការងារបាទសូមជឿចាអរគុណបងជាថ្មីម្ដងទៀតនាងខ្ញុំសូមលំអរកាយគោរពអាដាមលោកជំទាវនិងទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាកម្មវិធីនីតិច្បាប់នៃស្ថានីយ៍ទូរទស្សន៍បបយ័នថ្ងៃនេះនាងខ្ញុំមានកិត្តិយសដែលបានចូលខ្លួនសារជាថ្មីក្នុងការចែករំលែកនៅចំណេះដឹងផ្នែកច្បាប់ពាក់ព័ន្ធជាមួយនឹងនិតិការងារហើយការពីលើកមុននាងខ្ញុំបានលើកអំពីប្រធានបទពាក់ព័ន្ធជាមួយនឹងកិច្ចសន្យាការងារក៏ដូចជាការដោះស្រាយវិវាទហើយលើកនេះជាប្រធានបទមួយទៀតដែលឃើញថាមានការកើតឡើងច្រើននៅក្នុងសង្គមយើងបច្ចុប្បន្នជាពិសេសពាក់ព័ន្ធជាមួយនឹងទំនាក់ទំនងរវាងកម្មករនិយោជិតនិងតកែហើយនេះគឺពាក់ព័ន្ធជាមួយនឹងគ្រោះថ្នាក់ការងារនិងឬហានិភ័យការងារចា៎ជាទូទៅនៅក្នុងការកំណត់អំពីប្រភេទអំពីគ្រោះថ្នាក់ការងារក៏ដូចជាហានិភ័យនៃការងារនេះនៅក្នុងច្បាប់ការងារឆ្នាំ1997នៅក្នុងមាត្រា248បានឲ្យនិយមន័យយ៉ាងជាក់លាក់ថាអ្វីទៅគឺជាគ្រោះថ្នាក់ការងារបើយើងមើលជាទស្សនៈទីទូទៅគ្រោះថ្នាក់ការងារគឺជាហានិភ័យមួយដែលកើតឡើងចំពោះកម្មករនិយោជិតក្នុងកំឡុងពេលដែលគាត់មានទំនាក់ទំនងជាមួយនឹងចៅហ្វាយរបស់គាត់ក្នុងកំឡុងពេលដែលគាត់មានទំនាក់ទំនងជាមួយនឹងចៅហ្វាយរបស់គាត់ចាស្ថិតនៅក្នុងកំឡុងពេលដែលគាត់កំពុងតែអនុវត្តនៅកិច្ចសន្យាការងារដោយការវិយើងធ្វើនៅក្នុងប្រធានបទមុនអញ្ចឹងគឺនៅពេលដែលកិច្ចសន្យាការងារត្រូវបានបង្កើតហើយមានន័យថាគាត់អនុវត្តអនុវត្តនឹងគឺគាត់ធ្វើការបើគាត់ធ្វើការទៅជួបគ្រោះថ្នាក់ណាមួយដែលសន្មតដែលច្បាប់ចាត់ទុកថាជាគ្រោះថ្នាក់ការងារនោះគាត់នឹងត្រូវទទួលបានសំណងហើយនៅក្នុងនេះដែរមាត្រា248បានកំណត់អំពីគ្រោះថ្នាក់ការងារក៏ដូចជាមាត្រា12នៃច្បាប់ស្តីពីបេឡាជាតិរបស់សន្តិសុខសង្គមបានឲ្យនិយមន័យយ៉ាងជាក់លាក់ថាត្រូវចាត់ទុកថាជាគ្រោះថ្នាក់ការងារគ្រោះថ្នាក់ដែលធ្លាក់លើរូបកាយកម្មករនិយោជិតដោយធ្វើការឬក្នុងពេលធ្វើការដោយទោះហេតុផលយ៉ាងណាក៏ដោយហើយទោះមានកំហុសពីកម្មករនិយោជិតឬគ្មានក៏ដោយ
គឺគ្រោះថ្នាក់ដែលធ្លាក់លើរូបកាយកម្មករនិយោជិតក្នុងពេលធ្វើការឲ្យនិយោជកឬនិយោជសហគ្រាសឬធ្លាក់លើសិស្សវិជ្ជាជីវៈមានឈ្នួលក្តីឥតឈ្នួលក្តីកាន់មុខងារនៅទីណាក៏ដោយហើយមួយទៀតក៏គេឲ្យដែរថាចាត់ទុកជាគ្រោះថ្នាក់ការងារដែរចំពោះគ្រោះថ្នាក់ណាដែលធ្លាក់លើរូបកាយកម្មករនិយោជិតក្នុងពេលដែលសម័យខ្លួនធ្វើដំណើរពីលំនៅឋានខ្លួនត្រង់ឆ្ពោះទៅទីកន្លែងការងារឬវិលមកវិញដោយគ្មានឈប់ឬដោយគ្មានវៀងទៅកន្លែងផ្សេងជាប្រយោជន៍ផ្ទាល់ខ្លួនឬក្រៅពីការងារដែលគេតម្រូវចានេះគឺជាគ្រោះថ្នាក់ដែលយើងចាត់ទុកថាឲ្យតែមានការប៉ះទង្គិចដែលធ្វើឲ្យគ្រោះថ្នាក់ប៉ុន្តែម្យ៉ាងទៀតក៏គេចាត់ទុកជាគ្រោះថ្នាក់ការងារដែរគឺជំងឺដែលគាត់ដែលបានកើតឡើងដោយសារតែគាត់ធ្វើការនេះក៏កាត់ចាត់ទុកជាគ្រោះថ្នាក់ការងារដែរខ្ញុំឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងសមាជិកស្រីមិត្តពាក់ព័ន្ធជាមួយនឹងគ្រោះថ្នាក់ការងារនេះយើងបែងចែកប្រភេទនៃគ្រោះថ្នាក់ការងារជា3ប្រភេទទី1គឺគ្រោះថ្នាក់ដែលគាត់កើតឡើងក្នុងអំឡុងពេលកំពុងធ្វើការអញ្ចឹងទោះបីជាកំហុសរបស់គាត់ក្តីមិនមែនជាកំហុសរបស់គាត់ក្តីឧទាហរណ៍ថាគាត់ធ្វើការជាមួយនឹងម៉ាស៊ីនយើងនិយាយកម្មករកាត់ដេរទៅយើងស្រួលយល់ជាងគាត់ប្រើម៉ាស៊ីនដេរអញ្ចឹងទៅរួចហើយទៅគឺមុតដៃឬក៏ម៉ាស៊ីនកាត់អីចឹងទៅកាត់ដល់សាច់ដៃរបស់គាត់អញ្ចឹងអាគ្រោះថ្នាក់បែបហ្នឹងគឺគេហៅថាគ្រោះថ្នាក់ការងារក្នុងអំឡុងពេលដែលកំពុងធ្វើការឬក៏គាត់កំពុងតែអង្គុយធ្វើការកង្ហារនៅលើពិដានហ្នឹងធ្លាក់មកត្រូវគាត់ចាហ្នឹងគឺគេហៅថាគ្រោះថ្នាក់ការងារក្នុងអំឡុងពេលធ្វើការហើយប្រភេទទី2គឺគ្រោះថ្នាក់ការងារនៅពេលដែលគាត់ធ្វើដំណើរឈ្មោះពីផ្ទះរបស់គាត់ទៅកន្លែងធ្វើការពីកន្លែងធ្វើការមកផ្ទះរបស់គាត់ដោយអត់មានវៀងទៅកន្លែងណាមួយផ្សេងដើម្បីប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងខ្ញុំឧទាហរណ៍ថាខ្ញុំផ្ទះនៅម្ដុំបឹងត្បែកកន្លែងធ្វើការរបស់ខ្ញុំគឺនៅវត្តកោះមែនតើទេឧទាហរណ៍ហ្នឹងចាព្រោះអីបើយើងទៅផ្លូវមនីវងដូចគ្នានៅវត្តកោះគេ IOC ចាផ្លូវមនីវងដូចគ្នាបើខ្ញុំជិះពីផ្ទះខ្ញុំមកដល់វត្តកោះហ្នឹងជិះលើផ្លូវមនីវងហ្នឹងស្រាប់តែចៃដល់អ្នកក្រៅអីហ្នឹងឧទាហរណ៍ទេចាគ្រោះថ្នាក់ចរាចរណ៍ពេលដែលខ្ញុំចេញពីផ្ទះទៅធ្វើការអញ្ចឹងចាត់ទុកថាករណីហ្នឹងគឺជាគ្រោះថ្នាក់ការងារតែបើខ្ញុំអត់ជិះមកត្រង់ទៅធ្វើការទេខ្ញុំទៅមកតលេសិនខ្ញុំទៅញ៉ាំបាយសិនហ្នឹងនៅពេលដែលខ្ញុំជិះទៅមកតលេហើយគ្រោះថ្នាក់ការជប់គ្រោះថ្នាក់ចរាចរណ៍នេះមិនមែនជាគ្រោះថ្នាក់ការងារទេយល់បាទយល់មួយទៀតដែរករណីខ្លះករណីនេះគឺយើងឃើញតែពាក្យកលឹះគឺប្រយោជន៍ផ្ទាល់ខ្លួនតើតែខ្ញុំវៀងពីកន្លែងធ្វើការហ្នឹងដើម្បីប្រយោជន៍ផ្ទាល់ខ្លួនទើបគេអត់ចាត់ទុកថាជាគ្រោះថ្នាក់ការងារប៉ុន្តែករណីដូចបងប្អូនកម្មករកម្មការនេះយើងដែលគាត់ត្រូវបានដឹកជញ្ជូនជាក្រុមអញ្ចឹងនៅពេលដែលគាត់ចេញពីផ្ទះគាត់មកគាត់មិនអាចមកត្រង់មកកន្លែងធ្វើការបានទេប៉ុន្តែគាត់វៀងទៅយកអ្នកនេះវៀងទៅយកអ្នកនោះចាអញ្ចឹងករណីហ្នឹងនៅពេលដែលគាត់វៀងទៅយកអ្នកនេះអ្នកនោះហ្នឹងគឺក៏ចាត់ពេលដែលមានគ្រោះថ្នាក់ក៏ចាត់ទុកថាជាគ្រោះថ្នាក់ការងារដែរដែលហេតុថាការដែលគាត់វៀងមិនមែនជាប្រយោជន៍ផ្ទាល់ខ្លួនទេចាយល់ចាអញ្ចឹងមានន័យថាគ្រោះថ្នាក់ការងារហើយនឹងហានិភ័យការងារនេះគឺជាពាក្យមួយដែលមានអត្ថន័យស្មើគ្នាចាបងស្មើដូចគ្នាទេចាបាទប៉ុន្តែគ្រាន់យើងប្រើពាក្យពីរនេះចាងាយស្រួលប៉ុន្តែសូមអាយ៉ានៅនឹងធីមសុភាពធ្វើការបញ្យលលំអិតបន្ថែមទៀតទៅថាតើពាក្យថាកម្មករហើយនឹងនិយោជិតនឹងវាដូចគ្នាឬក៏ខុសគ្នាចាយើងនិយាយឲ្យសាមញ្ញពាក្យថាកម្មករនិយោជិតជាទូទៅយើងតែប្រើរួមដើម្បីក្តោបទៅលើបុគ្គលទាំងឡាយណាដែលគាត់ធ្វើការយកកម្រៃពីនិយោជកនឹងនៅក្នុងក្រមច្បាប់ការងារប៉ុន្តែធៀបពិតទៅច្បាប់បានកំណត់យមន័យពួកគាត់ទាំងពីរអ្នកនេះគឺខុសគ្នាកម្មករបើយើងនិយាយស្រួលស្ដាប់គឺសំដៅទៅលើអ្នកដែលប្រើពលកម្ម
ដល់ពេលនិយោជិតគឺគាត់អ្នកដែលប្រើប្រាជ្ញាចាខុសពីកម្លាំងពលកម្មខ្ញុំឧទាហរណ៍ដូចជានៅក្នុងរោងចក្រកាត់ដេរចាត់ទុកថាកម្មករដូចជាបងប្អូនអ្នកកាត់ដេរចាអ្នកវាស់ជាដើមអញ្ចឹងណាឬក៏បុគ្គលិកសន្តិសុខចាដល់ពេលនិយោជិតវិញដូចជាខាងរដ្ឋបាលគណនីជាដើមដែលគាត់ប្រើប្រាជ្ញានៅក្នុងការធ្វើការគាត់បានប្រើកម្លាំងទេចាប៉ុន្តែអាចចង់ចង់បងប្អូនកម្មករគាត់ថាដែរខ្ញុំដេកក៏ខ្ញុំប្រើប្រាជ្ញាដែរចានិយាយលេងទេបាទនេះគឺជាការញែកពាក្យមួយច្បាស់ហើយជាប្រយោជន៍នៅពេលដែលពុកម៉ែពុកមីងបងប្អូនទាំងអស់នឹងជាតែឮសូរពាក្យថាកម្មករនិយោជិតកម្មករនិយោជិតអញ្ចឹងតែជាណាឲ្យច្បាស់មែនតើគឺថាចែកចេញជាពីរដាច់ពីគ្នាបាទមួយប្រើប្រាស់ដោយកម្លាំងមួយប្រើប្រាស់ដោយប្រាជ្ញាអរគុណឥឡូវនេះយើងចង់សំដៅទៅលើថាតើកម្មករនិយោជិតនឹងក៏ទទួលបានសំណងអ្វីខ្លះចាបន្ទាប់ពីយើងនិយាយអំពីគ្រោះថ្នាក់និងហានិភ័យនេះហើយចាអរគុណចំពោះសំណងដែលគាត់ត្រូវទទួលបាននៅពេលដែលមានគ្រោះថ្នាក់ការងារកើតឡើងគឺយើងឃើញថាសំណងជាដំបូងនោះគឺពាក់ព័ន្ធជាមួយនឹងថ្លៃព្យាបាលថ្លៃព្យាបាលចាឧទាហរណ៍ដោយគាត់របួសដៃអញ្ចឹងទៅទៅព្យាបាលអស់ប្រមាណអញ្ចឹងគឺគាត់ត្រូវទទួលបានសំណងនោះវិញដោយគាត់មិនបាច់ចាំចេញថវិកាផ្ទាល់ខ្លួនរបស់គាត់ទេដោយសារតែគ្រោះថ្នាក់នេះគឺជាគ្រោះថ្នាក់ការងារចាទោះបីក្នុងកម្រិតចាយ៉ាងណាក៏ដោយចាក្នុងកម្រិតក្នុងកម្រិតបែបណាក៏ដោយហើយគ្រោះថ្នាក់ការងារហ្នឹងការទទួលបានសំណងហ្នឹងគេបែងចែកជាផ្នែកជាផ្នែកទៀតឧទាហរណ៍ថាគាត់គ្រាន់តែគ្រោះថ្នាក់មានន័យថាប៉ះពាល់ធម្មតាទេមួយទៀតគឺគាត់បាត់បង់សមត្ថភាពធ្វើការមានន័យថាខកខានក្នុងការមកធ្វើការហើយមួយទៀតគឺគាត់បាត់បង់សមត្ថភាពនៅចិនត្រៃហើយករណីមួយទៀតគឺបាត់បង់ជីវិតអញ្ចឹងការបែងការទទួលបាននៅសំណងព្យាបាលក៏ដូចជាប្រាក់ឧបត្ថម្ភផ្សេងៗគឺអាស្រ័យទៅលើកម្រិតនៃការគ្រោះថ្នាក់របស់គាត់ចា៎ឥឡូវខ្ញុំសូមបញ្ជាក់ឲ្យបានកាន់តែច្បាស់ទៀតឧទាហរណ៍ថាវាកើតមានឡើងនៅក្នុងមួយករណីនៅក្នុងករណីជាច្រើនដែលនៅនឹងធីមសុភាពបានលើកអំបញ្ញមិញនេះគឺថាបាត់បង់សមត្ថភាពជាអចិន្ត្រៃយ៍ហ្នឹងច្បាប់មានកំណត់បានទេថាត្រូវជូនជាប្រាក់ទៅគាត់ប្រមាណចាអរគុណពាក់ព័ន្ធជាមួយនឹងការបាត់បង់សមត្ថភាពអចិន្ត្រៃយ៍នេះមុននឹងធ្វើការឆ្លើយតបសំណួរនេះយើងត្រូវសូមជម្រាបជូនជាមុនពាក់ព័ន្ធជាមួយនឹងថាតើអ្នកណាអ្នកទទួលខុសត្រូវយើងឃើញថានៅក្នុងច្បាប់ការងាររបស់យើងមានមាត្រាមួយនោះដាក់ផ្ដោតទៅលើអ្នកធានារ៉ាប់រងពាក់ព័ន្ធជាមួយនឹងគ្រោះថ្នាក់ការងារគឺហៅថាបេឡាជាតិរបបសន្តិសុខសង្គមឬដែលយើងហៅគ្នាថាបសសចាអញ្ចឹងបសសក៏គាត់បានកំណត់ដែរអំពីក្នុងក្រសួងការងារណាគាត់មិនមែនជារចនាសម្ព័ន្ធរបស់ក្រសួងការងារទេបសសគឺជាស្ថាប័នមួយដែលឡែកស្ថាប័នឯករាជ្យដែលមានស្វ័យយ័តទៅលើការគ្រប់គ្រងក៏ដូចជាស្វ័យយ័តខាងស្វ័យយ័តហិរញ្ញវត្ថុផងដែរហើយបសសនេះត្រូវបានបង្កើតឡើងដើម្បីធានារ៉ាប់រងនៅគ្រោះថ្នាក់ធានារ៉ាប់រងនៅសន្តិសុខសង្គមសម្រាប់ជូនកម្មករកម្មករយុវជនរបស់យើងដែលមានគ្រោះថ្នាក់ការងារក៏ដូចជាមានបញ្ហាសុខភាពហើយនឹងមានមួយផ្នែកទៀតផងដែរដែលបសសក៏រាប់រងទៅលើគឺផ្នែកសោធនភាពពួកអីយើងឃើញថាបុគ្គលិកខាងមន្ត្រីរាជការពេលដែលគាត់ដល់អាយុចូលនិវត្តន៍ទៅគឺគាត់ត្រូវទទួលបាននៅប្រាក់សោធននិវត្តន៍ដែលឡែកខាងឯកជនគឺពុំទាន់មាននៅឡើយទេប៉ុន្តែយ៉ាងណាក៏កំពុងតែរៀបចំឲ្យនឹងមានក្នុងពេលឆាប់ៗនេះតាមគោលការណ៍របស់រាជរដ្ឋាភិបាលចា៎ពាក់ព័ន្ធនឹងការទូទាត់ប្រាក់សំណងទៅលើហានិភ័យការងារនេះគាត់បានបែងចែកនៅការដែលគាត់គ្រោះថ្នាក់បាត់បង់សមត្ថភាពជាបណ្ដោះអាសន្ន
អញ្ចឹងករណីដែលគាត់បាត់បង់សមត្ថភាពជាបដិសន្នហ្នឹងមានន័យថាគាត់គ្រោះថ្នាក់ការងារក៏អត់បានទៅធ្វើការអត់មានអត់អាចចូលទៅធ្វើការបានចាប់ពី4ថ្ងៃឡើងទៅខ្ញុំឧទាហរណ៍ដោយគាត់ត្រូវកង្ហារធ្លាក់លើត្រូវដៃអញ្ចឹងទៅក៏អត់អាចចូលធ្វើការចាប់ពី4ថ្ងៃឡើងទៅហ្នឹងគឺគាត់ទទួលបាននៅប្រាក់បំណាច់ដែលប្រាក់បំណាច់ហ្នឹងស្មើនឹង 70% នៃប្រាក់ឈ្នួលប្រចាំថ្ងៃរបស់គាត់ចា 70% នៃប្រាក់ឈ្នួលប្រចាំថ្ងៃរបស់គាត់ចាហើយទន្ទឹមនឹងហ្នឹងដែរប្រសិនបើគាត់មានអ្នកមើលថែអ្នកមើលថែឧទាហរណ៍បងប្អូនឪពុកម្ដាយគាត់នៅមើលថែជំងឺរបស់គាត់ហ្នឹងបើមានការស្នើសុំពីវេជ្ជបណ្ឌិតឬក៏មានការបង្ហាញថាគាត់នឹងមានអ្នកមើលថែប៉ុន្មានគឺអ្នកស្នើអ្នកដែលមើលថែហ្នឹងគាត់ទទួលបានប្រាក់ឧបត្ថម្ភដែរគឺ 50% ចានៃប្រាក់ឈ្នួលរបស់អ្នករបស់50%នៃ50%នៃប្រាក់បំណាច់ប្រចាំថ្ងៃវិញមានន័យថាដំបូងយើងរកប្រាក់បំណាច់របស់គាត់ហ្នឹងគឺ 70% នៃប្រាក់ឈ្នួលប្រចាំថ្ងៃបាទដល់ពេលយើងឲ្យប្រាក់ឧបត្ថម្ភគឺ 50% នៃប្រាក់បំណាច់ប្រចាំថ្ងៃដែលយើងរកឃើញវិញហ្នឹងគឺប្រាក់ឧបត្ថម្ភសម្រាប់អ្នកមើលជំងឺប្រាក់ឈ្នួលនិងប្រាក់បំណាច់ហ្នឹងខុសគ្នាយ៉ាងដូចម្ដេចចាប្រាក់ឈ្នួលគឺគឺជាប្រាក់ដែលគាត់ទទួលបាននៅពេលដែលគាត់ធ្វើការឧបមាគាត់ធ្វើការឲ្យគេគាត់ទទួលបានប្រាក់ឈ្នួលហើយប្រាក់ឈ្នួលយើងគិតទៅតាមថ្ងៃតាមម៉ោងតាមខែអាស្រ័យទៅលើការព្រមព្រៀងរវាងកម្មករហើយនិងតកែចាដល់ពេលប្រាក់បំណាច់ករណីនេះគឺយើងសំដៅទៅលើប្រាក់បំណាច់ក្នុងការបាត់បង់សមត្ថភាពការងារដែលបណ្ដាលមកពីគ្រោះថ្នាក់ការងារចាយល់បាទបាទយល់ហើយមួយទៀតដូចចូលសំណួរបបងគឺពាក់ព័ន្ធជាមួយនឹងសមត្ថការបាត់បង់សមត្ថភាពជាអចិន្ត្រៃយ៍ការបាត់បង់សមត្ថភាពជាអចិន្ត្រៃយ៍នេះมันសំដៅទៅលើអចិន្ត្រៃយ៍រហូតទេគឺគេមានកំណត់អំពីរយៈពេលនៅក្នុងការបាត់បង់សមត្ថភាពផងដែរកំណត់នេះគឺមានចាប់តិចជាង20ថ្ងៃហើយនឹងចាប់ពី20ថ្ងៃឡើងទៅប្រសិនបើគាត់បាត់បង់សមត្ថភាពតិចជាង20ថ្ងៃគេមានរូបមន្តនៅក្នុងការកំណត់អំពីប្រវិភេយដែលត្រូវទទួលបានចារូបមន្តនោះគឺតាមការកំណត់របបបេឡាសន្តិសុខហ្នឹងគឺគាត់មានគឺគាត់យកប្រាក់ជាមធ្យមដែលគាត់ទទួលបានប្រចាំថ្ងៃរបស់ជនរងគ្រោះហ្នឹងគុណជាមួយនឹងកម្រិតនៃការបាត់បង់សមត្ថភាពការងារគុណជាមួយនឹងអត្រា 20% សម្រាប់អ្នកដែលបាត់បង់អចិន្ត្រៃយ៍ក្រោយតែជាង20ថ្ងៃចានេះគឺជាអត្រាមេគុណ 20% ហើយកម្រិតបាត់បង់សមត្ថភាពនោះគឺគេពិចារណាដល់ទៅលើស្ថានភាពជាក់ស្ដែងផ្អែកទៅលើការវាតម្លៃរបស់វិជ្ជបណ្ឌិតហើយក្នុងហ្នឹងក៏គេបានមានប្រកាសរបស់ក្រសួងការងារពាក់ព័ន្ធជាមួយនឹងតវការលើកហានិភ័យនេះគឺគេបានកំណត់អំពីតារាងនៃកម្រិតបាត់បង់សមត្ថភាពការងារឧទាហរណ៍ដូចជាគាត់បាត់ប្រអប់ជើងត្រូវគិតប្រមាណ%ចាគាត់បាក់ដៃមួយចំហៀងអញ្ចឹងគិតប្រមាណ%អញ្ចឹងគេយកមកគុណមកបានឃើញនៅប្រវិភេយសម្រាប់ការបាត់បង់ការងារបាទន័យថាយើងមានតារាងនៅក្នុងការធ្វើវិតម្លៃរួចជាស្រេចទៅហើយសម្រាប់កិច្ចការពីនឹងដូចជាគាំពៀលើកទឹកចិត្តរាប់ដល់តអ្នកមានគ្រោះថ្នាក់ការងារឬហានិភ័យការងារអីនេះជាដើមចាមួយទៀតដែរបើសិនបើគាត់បាត់បង់ហ្នឹងបាត់បង់សមត្ថភាពចិនត្រៃនេះវាលើសពី20ថ្ងៃអញ្ចឹងគេឡើងគិតគណនីមេគុណ 20% ទៀតហើយគឺគេយកប្រាក់ដែលគាត់ទទួលបានប្រចាំថ្ងៃហ្នឹងគុណជាមួយនឹងកម្រិតនៃការបាត់បង់សមត្ថភាពដក 1/5 នៃកម្រិតដែលគាត់បាត់បង់សមត្ថភាពខ្ញុំឧទាហរណ៍ថាគាត់បាក់ជើងមួយចំហៀងគេគិតបាក់ជើងម្ខាងគឺគេគិតកម្រិតបាត់បង់សមត្ថភាពរបស់គាត់ហ្នឹង 100% អញ្ចឹងគេយក 100% ហ្នឹងដកជាមួយនឹង 1/5 នៃ 100% ហើយគុណជាមួយនឹងប្រាក់ឈ្នួលប្រចាំថ្ងៃរបស់គាត់
ឃើញប្រមាណទើបគេគុណជាមួយនឹងអត្រាដែលចំនួនថ្ងៃដែលគាត់បាត់បង់សមត្ថភាពហ្នឹងហើយអានេះគឺកន្លែងហ្នឹងខ្ញុំដូចជាអត់ដូចជាយល់មិនច្បាស់សោះនេះបាទចាយើងគុណយ៉ាងម៉េចបើយើងមិនកំណត់ឧទាហរណ៍ថាឥឡូវថាពី20ថ្ងៃឡើងចាយើងគុណយ៉ាងម៉េចគុណតាមរូបមន្តរបស់គាត់ហ្នឹងគឺថាឥឡូវគាត់ទៅរស់បាន100ឆ្នាំករណីអចិន្ត្រៃយ៍នេះគឺមិនមែនមានន័យថាគាត់នឹងអចិន្ត្រៃយ៍រហូតទេខាងរបបបេឡាសនសុកគឺគាត់នឹងធ្វើការពិនិត្យសុខភាពជូនមួយឆ្នាំម្ដងបើសិនបើមួយឆ្នាំម្ដងនឹងឲ្យគាត់លែងមានបញ្ហាហើយអាចស្ថានភាពអចិន្ត្រៃយ៍របស់គាត់នឹងត្រូវបានបញ្ចប់ទៅទីថាឥឡូវបើយើងក៏ពងនិយាយថាគាត់ខ្លាចតែជាជនពិការហើយបាទគាត់ដាច់ជើងមួយខាងទៅចាករណីហ្នឹងគឺគាត់នៅពេលដែលគាត់បាក់ជើងមួយចំហៀងគាត់ទទួលបានអវយវៈសពនិមិត្តហ្នឹងគឺគេកាត់ទៅលើករណីមួយទៀតគេហៅថាសេវាបុណ្យនិតិសម្បទានេះពាក្យបច្ចេកទេសរបស់គេគឺសេវាបុណ្យនិតិសម្បទាដែលធ្វើការផ្ដល់ជូននៅឬក៏ធានារ៉ាប់រងទៅលើការបាត់បង់សមត្ថភាពអវយវៈនេះជាអចិន្ត្រៃយ៍ចាប៉ុន្តែបើសិនជាគាត់នៅមានសមត្ថភាពចូលធ្វើការគឺគាត់ចូលធ្វើការវិញតែពេលគាត់ចូលធ្វើការវិញបានន័យថាខ្ញុំដូចជាន័យតែយល់មិនច្បាស់ស្រត្រង់ចំណុចនេះពាក្យថាអចិន្ត្រៃយ៍នេះវាមានថាជារៀងរហូតចាបាទចាឥឡូវសូមអ្នកនាងធ្វើការបញ្យល់បន្ថែមទៀតបាទរឹតតែច្បាស់នៅក្នុងការបាត់បង់សមត្ថភាពជាអចិន្ត្រៃយ៍នេះបើយើងមើលពាក្យថាអចិន្ត្រៃយ៍ទាំងគេទាំងខ្ញុំអ្នកណាក៏យល់ដែរថាជារៀងរហូតបាទប៉ុន្តែការកំណត់របស់ក្រសួងកាងារក៏ដូចជារបស់បសសមិនបានឲ្យយុមន័យថាជារៀងរហូតទេគឺជារយៈពេលមួយដែលវែងជារយៈពេលនៃការបាត់បង់សមត្ថភាពជាបណ្ដោះអាសន្នយល់អញ្ចឹងបានថានៅពេលដែលបបសរកឃើញថាឥឡូវហ្នឹងគាត់អាចមានសមត្ថភាពឡើងមកវិញហើយអាយុវៈនិសិទ្ធនិតិសម្បទារបស់គាត់ដែលបាត់បង់ហ្នឹងអាចជំនួសបានមកវិញហើយដោយជើងសពនិមិត្តអីអញ្ចឹងទៅបានថាការគិតគូរហ្នឹងត្រូវកំណត់ផ្ដាច់ត្រឹមហ្នឹងឯងចាហើយជនរងគ្រោះដែលគាត់បាត់បង់ជើងគឺគាត់មានសិទ្ធិនៅក្នុងការទទួលបាននៅអវយវៈសពនិមិត្តហ្នឹងទីបសសហើយនឹងការថែទាំជាប្រចាំបើសិនបើមានការវាតម្លៃពីវិជ្ជបណ្ឌិតចាយល់បាទយល់ឥឡូវយើងបាននិយាយរួចហើយអំពីករណីអសមត្ថភាពជាអចិន្ត្រៃយ៍បានន័យថាពី4ថ្ងៃឡើងដល់20ថ្ងៃពី20ថ្ងៃទៅវែងទៅមុខទៀតបាទឆ្ងាយទៅមុខទៀតនិយាយហើយឥឡូវយើងនិយាយអំពីគ្រោះថ្នាក់ដែលវារហូតទៅដល់បាត់បង់ជីវិតចាបងករណីនេះគឺវាយើងក៏បានកំណត់ដែរពាក់ព័ន្ធជាមួយនឹងគ្រោះថ្នាក់នៃការរហូតដល់បាត់បង់ជីវិតធម្មតានៅពេលដែលបាត់បង់ជីវិតគឺខូចប្រយោជន៍ទាំងអស់ទាំងយោជក់គាត់ក៏បាត់បង់កម្មកហើយសម្រាប់ក្រុមគ្រួសាររបស់គាត់ក៏បាត់បង់នៅសមាជិកក្រុមគ្រួសារមួយដែរហើយប្រទេសជាតិយើងក៏បាត់បង់នៅធនធានមនុស្សមួយដែរអញ្ចឹងករណីហ្នឹងបសសក៏បានពិចារណាទៅដល់ថាតើនៅពេលដែលគាត់បាត់បង់ជីវិតរបបសន្តិសុខសង្គមនេះអាចជួយបានអីខ្លះអញ្ចឹងទី1ពាក់ព័ន្ធជាមួយនឹងវិភាគសហយបោជាសពចាសហយបោជាសពនេះនៅពេលដែលគាត់បាត់បង់ជីវិតទៅខាងបសសក៏ទានារ៉ាប់រងទៅលើសហយបោជាសពនេះដែលកាលពីមុនគឺត្រឹម1លានរៀលសម្រាប់សហយបោជាសពប៉ុន្តែឥឡូវនេះគឺតាមថ្មីថ្មីនេះគឺឡើងរហូតដល់4លានរៀលចាហើយដែលឡែកចំពោះប្រាក់បំណាច់ផ្សេងផ្សេងទៀតដែលគាត់ត្រូវទទួលបានចាគាត់ទទួលបានប៉ុន្តែបើសិនបើគាត់ដូចយើងលើកឡើងមុននឹងអញ្ចឹងថាបើគាត់បាត់បង់សមត្ថភាពបដិសន្ធគាត់ទទួលបានប្រមាណបើចិនត្រៃគាត់ទទួលបានប្រមាណដែលឡាយគាត់ស្លាប់ក៏គាត់ទទួលបានដែរប៉ុន្តែអ្នកដែលទទួលបានគឺជាអាចនិយាយថាជាសិទ្ធិតវ័នរបស់គាត់បើយើងនិយាយស្រួលស្ដាប់ណាប៉ុន្តែនៅក្នុងច្បាប់ការងារគេហៅថាឧត្តរជីវី
ឧត្តរជីវីចាច្បាប់ការងារគឺជាពាក្យបច្ចេកទេសដែលគេហៅថាឧត្តរជីវីគឺអ្នកដែលមានសិទ្ធិទទួលបាននៅប្រាក់បំណាច់ឬប្រាក់ឧបត្ថម្ភផ្សេងៗដែលកើតចេញអំពីការគ្រោះថ្នាក់ការងាររហូតដល់បាត់បង់ជីវិតរបស់ជនរងគ្រោះហើយអ្នកនោះមានដូចជាប្តីប្រពន្ធរបស់គាត់កូនឪពុកម្ដាយឬក៏ចាស់ជរានៅក្នុងបន្ទុកចាហើយប្តីប្រពន្ធនេះទៀតសោតគឺជាប្តីប្រពន្ធដែលជាសហព័ន្ធស្របច្បាប់មានន័យថាមានសម្បត្តិអភិបាលយ៉ាងត្រឹមត្រូវយើងអាចនិយាយបានថានៅក្នុងប្រទេសយើងពាក់ព័ន្ធជាមួយនឹងការចោះសម្បត្តិអភិបាលនេះទោះបីជាមានអត្រាកើនឡើងក៏ប៉ុន្តែនៅតែមានអ្នកខ្វះចន្លោះក្នុងការចោះសម្បត្តិអភិបាលដែរហើយជាបទពិសោធន៍កន្លងមកធ្លាប់មានគឺគាត់គ្រោះថ្នាក់ការងាររហូតដល់ស្លាប់ហើយដល់ពេលប្តីឬប្រពន្ធគាត់មកទាមទារប្រាក់ទាំងអស់ហ្នឹងខាងបសសគាត់អត់បកលជូនទេដែលហេតុថាលក្ខខណ្ឌនៃអដជីវីលុះត្រាតែប្តីប្រពន្ធនោះមានសម្បត្តិអភិបាលស្របច្បាប់យល់ហើយបាទចា៎ចាំបានន័យថានេះជារឿងមួយដែលត្រូវប្រុងប្រយ័ត្នដែរបាទបងប្អូនកម្មករនិយោជិតរបស់យើងធ្វើយ៉ាងណាកុំឲ្យថាជាគូស្វាមីរួមអនិតិសង្វាសចាបាទមិនស្របច្បាប់ពីពេលខ្លះចំណុចមួយជារឿងសំខាន់ណាស់ដែលបងប្អូនប្រជាពលរដ្ឋនៅពេលដែលលោកបានរៀបការអីចឹងទៅធ្វើពិធីជប់លៀងហើយញាតិមិត្តបងប្អូនមកជួបជុំគ្នាគិតថាដៃប្រពន្ធហើយចាស្របច្បាប់ហើយបាទព្រោះតាមមករឿងទៀតដែលយើងថាតាសវលតាសវលជាភាសាបរទេសនោះចាដែលយើងអត់បាននាំគ្នាទៅចោះសម្បត្តិអាពាហ៍ពិពាហ៍ចាបាទនោះវាជារឿងមួយដែលត្រូវតែប្រុងប្រយ័ត្នទាំងអស់គ្នាអរគុណឥឡូវយើងឈានចូលដល់សំណួរទី3ដែលសូមសួរថាតើនយោជកមានកាតព្វកិច្ចដូចម្តេចខ្លះក្នុងករណីគ្រោះថ្នាក់ការងារបាទសូមជួយចាអរគុណពាក់ព័ន្ធជាមួយនឹងសំណួរទី3នេះគឺកាតព្វកិច្ចនយោជកនៅក្នុងគ្រោះថ្នាក់ការងារនេះយើងដឹងហើយថានៅពេលដែលគ្រោះថ្នាក់ការងារកើតឡើងគឺនយោជកគាត់ជាអ្នករ៉ាប់រងនៅក្នុងការទទួលខុសត្រូវលើចំណាយប៉ុន្តែមិនមែនគាត់ចេញដោយផ្ទាល់ទេគឺតាមរយៈបសសចាយើងអញ្ចឹងបានន័យថាបសសដែលមានថវិកាយកមករៀបចំអីអីទាំងអស់ហ្នឹងគឺបានមកពីតកែដែរចាបានមកពីតកែក្នុងការគាត់បង់ភិកទានប្រចាំខែដែលផ្អែកទៅលើអត្រាមួយដែលផ្អែកទៅលើប្រាក់បៀវត្សរបស់បុគ្គលិកអញ្ចឹងបើយើងមើលអំពីកាតព្វកិច្ចរបស់នយោជកវិញទី1គឺគាត់នៅពេលដែលអត់ទាន់មានគ្រោះថ្នាក់ការងារកើតឡើងគាត់ត្រូវបង្ការនៅគ្រោះថ្នាក់ការងារទាំងនោះយល់ចានៅក្នុងច្បាប់គេបានដាក់កាតព្វកិច្ចគាត់យ៉ាងច្រើនពាក់ព័ន្ធជាមួយនឹងពាក់ព័ន្ធជាមួយនឹងសន្តិសុខនិងសុវត្ថិភាពក៏ដូចជាអនាម័យរបស់កម្មករកម្មការិនីដែលធ្វើក្រោមបង្គាប់របស់គាត់ពាក់ព័ន្ធជាមួយនឹងការបង្ការនេះនៅក្នុងច្បាប់ការងារបានដាក់កាតព្វកិច្ចដល់គាត់នៅក្នុងការធ្វើការបញ្ជាក់នៅគ្រោះថ្នាក់ផ្សេងៗនិងហានិភ័យផ្សេងៗដែលអាចកើតមានឡើងដល់បុគ្គលិកដូចលើកឡើងការពីឧទាហរណ៍មុនអញ្ចឹងថាគាត់អង្គុយអង្គុយវាអាចធ្លាក់កង្ហារឬក៏ម៉ាស៊ីនផ្សេងផ្សេងអីហ្នឹងគឺអាចនឹងធ្លាក់មកត្រូវគាត់អញ្ចឹងនយោជកឬក៏ម្ចាស់សហគ្រាសហ្នឹងគាត់មានកាតព្វកិច្ចក្នុងការត្រួតពិនិត្យនៅហានិភ័យទាំងអស់ហ្នឹងហើយជៀសវាងនៅការផ្លាស់នៅការមាននៅគ្រោះថ្នាក់ដែលបណ្ដាលមកពីម៉ាស៊ីនក៏ដូចជាឧបករណ៍ធ្ងន់ធ្ងរផ្សេងទៀតហ្នឹងនៅក្នុងមាត្រា250នៃច្បាប់ការងារក៏បានដាក់កាតព្វកិច្ចថាទោះបីជាករណីណាក៏ដោយនយោជកត្រូវតែមានកាតព្វកិច្ចប្រុងប្រយ័ត្នជានិច្ចនៅក្នុងរឿងគ្រោះថ្នាក់ការងារនេះគឺពាក់ព័ន្ធជាមួយនឹងកាតព្វកិច្ចក្នុងការបង្ការយល់យល់ចានៅក្នុងនេះផងដែរពាក់ព័ន្ធជាមួយនឹងករណីដែលផ្លូវច្បាប់តម្រូវឲ្យគាត់ផងដែរគឺពាក់ព័ន្ធជាមួយនឹងការបង់ភិកទានចូលក្នុងបសសចាដោយសារតែបសសគឺគាត់ធានារ៉ាប់រងទៅលើហានិភ័យដែលកើតឡើងចេញពីគ្រោះថ្នាក់ការងារប៉ុន្តែគឺគាត់ទទួលបានតាមរយៈបង់ភិកទានរបស់នយោជកគឺគេមិនធ្វើការកាត់ប្រាក់វិវត្តរបស់បុគ្គលិកសម្រាប់
ការចិញ្ចាយចំណាយទៅលើព្យាបាលនៅពេលដែលគាត់មានគ្រោះថ្នាក់ការងារនោះទេចាអញ្ចឹងគាត់បង់វិភាគទានគឺ 0.8% នៃបៀវត្សរបស់បុគ្គលិកឧទាហរណ៍ថាកម្មកររបស់គាត់មានប្រាក់ខែ1លានរៀលអញ្ចឹងគាត់ត្រូវបង់មួយខែ 8,000 រៀលចូលទៅភិកទានបសសចាហើយនីតិវិធីនៅក្នុងការបង់នេះជាកតាបកិច្ចរបស់ម្ចាស់សហគ្រាសនៅក្នុងករណីដែលសហគ្រាសនឹងបើកមកមានកម្មករច្រើនជាងឬស្មើនឹង8នាក់ចាប់ពី8នាក់ឡើងទៅគឺគាត់ត្រូវតែមានកតាបកិច្ចក្នុងការចុះបញ្ជីការនៅក្នុងបសសពាក់ព័ន្ធជាមួយនឹងការសេវាធានារ៉ាប់សេវាទៅការគ្រោះហានិភ័យការងារក៏ដូចជាសេវាថែទាំសុខភាពរបស់កម្មករនិយោជិតចាបាទចាយល់អរគុណឥឡូវទៅជែក30នាទីទៅបាត់បាទមានរឿងរ៉ាវចាស់ណានៅសល់សំណួរនៅសល់អ្វីដែលយើងចង់ទៅជែកទៀតប៉ុន្តែដោយសារអស់ពេលហើយចាបាទអញ្ចឹងមានតែបខំចិត្តលាចាកាត់ចិត្តលាទាំងឡាយសូមជូនពរអ្នកនាងមេធាវីធីមសុភាពមានសុខភាពល្អជោគជ័យការងារបន្ថែមទៀតបាទអរគុណឱកាសក្រោយយើងជួបគ្នាបាទចាអរគុណបាទអរគុណដល់លោកសីនិងកញ្ញាប្រិយមិត្តទស្សនិកជនទាំងអស់ដែលបាននឹងកំពុងធ្វើការតាមដានយ៉ាងយកចិត្តទុកដាក់នៅក្នុងកម្មវិធីច្បាប់ដែលក្នុងសប្តាហ៍នេះយើងនិយាយអំពីគ្រោះថ្នាក់ការងារឬហានិភ័យការងារសប្តាហ៍ក្រោយៗទៀតយើងនឹងអញ្ជើញបាទអ្នកនាងមេធាវីធីមសុភាពប្រសិនបើគាត់អាចមានពេលចូលរួមក្នុងកម្មវិធីរបស់យើងបន្តនៅលើប្រធានបទរបស់យើងឬក៏អស់លោកសីនិងកញ្ញាមានជាសំណួរមានជាចម្ងល់រឿងរ៉ាវទាំងឡាយនៅក្នុងចិត្តនោះក៏អាចផ្ញើមកតាមរយៈកម្មវិធីរបស់យើងដែរដែលយើងបានធ្វើការដំឡើងជាសារអេឡិចត្រូនិកដែលជាអាសយដ្ឋាននៅលើកញ្ចក់ទូទៅនេះស្រាប់អរគុណនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមលំអរកាយជម្រាបលា